គ <lad> ណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅថ្ងៃពុធនេះបានអះអាងថាមានប្រទេសនិងស្ថាប័នអន្តរជាតិមួយចំនួនបានយកបញ្ហាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក្រន់តែជាលេសដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជាតែប៉ុណ្ណោះលិខិតបំភ្លឺរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាស្តីអំពីស្ថានភាពសិទ្ធិមនុស្សក្នុងការអនុវត្តច្បាប់បច្ចុប្បន្នក្នុងការលើកស្ទួយប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាដែលបានផ្សព្វផ្សាយនៅថ្ងៃទី7ខែតុលាបានឲ្យដឹងថា វិធានការរបស់ប្រទេសនិងស្ថាប័នអន្តរជាតិមួយចំនួនបានធ្វើមកលើកម្ពុជាគឺមានភាពលំអៀងអយុត្តិធម៌មានស្តង់ដារពីរនិងធ្វើឡើងក្រោមហេតុផលនយោបាយលុះពីនេះស្ថាប័នដែលជាសេណាតិកាកាពីរដ្ឋាភិបាលលោកហ៊ុនសែនមួយនេះបន្តទៀតថាពួកគេទាំងនោះបានយកបញ្ហាលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគ្រាន់តែជាលេសដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជាទៀតផងទោះបីជាដឹងច្បាស់ បែបនេះក្តីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាមិនបានបញ្ញាញពីជំហរក្នុងការបដិងប្រទេសឬស្ថាប័នអន្តរជាតិទាំងនោះចំពោះការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជានោះទេផ្ទុយទៅវិញស្ថាប័ននេះនៅតែអះអាងថាកម្ពុជានៅតែបន្តកិច្ចសហប្រតិបត្តិការជាមួយក្រុមយន្តការអន្តរជាតិនិងក្រុមភាគីពាក់ព័ន្ធទាំងអស់ដោយប្រកាន់ខ្ជាប់នូវគោលនយោបាយការបរទេសសន្តិសហវិជ្ជមាន មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃឡើយបន្តាយពីនេះកម្ពុជាក៏ប្តេជ្ញាចិត្តនឹងថែរក្សាសន្តិភាពអធិបតេយ្យឯករាជ្យភាពនិងតំកល់ផលប្រយោជន៍ជាតិជាធំតាមរយៈយន្តការនៃការអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់និងគ្មានការលើកលែងតាមរយៈគោលការណ៍និងប័ណ្ណប្រជាធិបតេយ្យនីតិរដ្ឋលិខិតរបស់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាធ្វើឡើងដើម្បីបំភ្លឺជុំវិញរបាយការណ៍របស់ក្រុមនិងអង្គការស្ថាប័នមួយចំនួនដែលបានចោទប្រកាន់មកលើរដ្ឋាភិបាលឥតឈប់ឈរចំពោះការ ចាប់ខ្លួននឹងការធ្វើទុកបុកមិនិញអត់ស្រាក់ស្រានទៅលើក្រមអ្នករិះគន់រដ្ឋាភិបាលសង្គមស៊ីវិលនិងក្រមគណៈបកប្រឆាំងជាដើមប្រពន្ធដដែលបញ្ជាក់ថាការចាប់ខ្លួនទៅលើក្រមទាំងនោះធ្វើឡើងតាមផ្លូវច្បាប់មិនមាននានាការនយោបាយគ្មានពី លំអៀងហើយការចោតប្រកាសរដ្ឋាភិបាលទាំងឡាយជាការធ្វើឡើងដោយគ្មានមូលដ្ឋាននិងមិនបានឆ្លອບបញ្ចាំងពីការពិតជាក់ស្ដែងនៅកម្ពុជាតាមពីថ្ងៃទី2ខែតុលាក្នុងកិច្ចប្រជុំដាច់ដោយឡែកមួយនៃក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងជឺណែវប្រទេសស្វីស អ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិទទួលបន្ទុកនៅកម្ពុជាអ្នកស្រីរੋណាសមីតបានលើកឡើងនៅរបាយការណ៍របស់ខ្លួនថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានៅតែបន្តធ្លាក់ចុះខ្លាំងដោយឡែកសិទ្ធិនយោបាយគឺមានការរឹតចម្រើនតិចតួចប៉ុណ្ណោះក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សពេលនេះប្រធ័យជាប្រគុនលួនសវ៉ាតក៏បានបញ្ាញពីរបាយការណ៍រំលုပ်សិទ្ធិមនុស្សជាប្រព័ន្ធ បញ្ញានយោបាយឆ្លែកចោះភាពអយុត្តិធម៌សង្គមក្នុងការធ្វើតុកបុកមនិញអិត្រស្រាក់ស្រានទៅលើក្រមប្រចាំងពីសំណាក់រដ្ឋាភិបាលកាន់តែអាក្រក់ក្នុងរយៈពេលចុងក្រោយនេះ អ្នកវិភាននយោបាយលោកកឹមសុកធ្លាប់លើកឡើងថាកម្ពុជាមិនមែនជានីតិរដ្ឋទេប៉ុន្តែជារដ្ឋដឹកនាំបែបនីតិមត់ពីសំណាក់ក្រុមជនបដិការកំពុងកាន់អំណាចនៅកម្ពុជាកាលពីខែមីនាឆ្នាំ2020អង្គការគម្រោងយុតិធម៌ពិភពលោក World Justice Project បានចេញរបាយការណ៍សន្ទុះនីតិរដ្ឋមួយបង្ហាញថាប្រព័ន្ធយុតិធម៌នៅកម្ពុជាក្នុងចំណោមប្រទេសក្នុងដែនដីសរុប128កម្ពុជាជាប់លេខ127គឺតែអាក្រក់ជាងគេបំផុតក្នុងលោកពូលគឺល្អជាងប្រទេស នៃសួយឥឡាតិមួយប៉ុណ្ណោះការពីសម័យផ្កាយក្រហមចន្លោះឆ្នាំ1975ដល់ខែមករា1979ដោយសារគោលការណ៍មិនជ្រៀតជ្រែកផ្ទៃក្នុងពីសម្ណ្ឋបរទេសនឹងស្ថាប័នអន្តរជាតិនេះហើយទើបបណ្ដាលឲ្យមានការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធក្នុងទម្រង់អាក្រក់បំផុត ការជម្លៀសពលរដ្ឋដោយបង្ខំការបង្អត់អាហារពលរដ្ឋការកាត់ក្តីដោយមាត់ហើយយកទៅសម្រាប់ចោលការយកឈ្មោះប្រជាធិបតេយ្យទៅគ្របលើប្រទេសដែលដឹកនាំដោយជនកុម្មុយនិស្តនិងផ្ដាច់ការធ្វើបណ្ដាលឲ្យមនុស្សជាតិ២លាននាក់ត្រូវបានស្លាប់យ៉ាងរង្គាល